ឯកឧត្តមជុងសុកយល់ប្រធានាធិបតីកូរ៉េខាងត្បូងនិងលោកជំទាវគីមកុនហេបានដឹកនាំគណៈប្រតិភូជាន់ខ្ពស់អញ្ជើញមកដល់ព្រះរាជាណាចក្រកម្ពុជាប្រកបដោយសុវត្ថិភាពតាមជើងហោះហើរពិសេស KG001 នៅវេលាម៉ោង 17:47 នាទីរសៀលនៅថ្ងៃទី11ខែវិច្ឆិកាឆ្នាំ2022ដោយមានការទទួលបដិសណ្ឋារកិច្ចស្វាគមន៍យ៉ាងកក់ក្តៅពីសំណាក់ឯកឧត្តមសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថាននិងឯកឧត្តមអ៊ុចបូរិតរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដើម្បីចូលរួមកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធដែលកម្ពុជាទទួលរៀបចំធ្វើជាម្ចាស់ផ្ទះសូមជម្រាបថានៅព្រឹកថ្ងៃសុក្រទី11ខែវិច្ឆិកាឆ្នាំ2022សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងជាប្រធានអាស៊ានរួមនឹងមេដឹកនាំអាស៊ានបានអញ្ជើញចូលរួមបើកកិច្ចប្រជុំកំពូលអាស៊ានលើកទី40លើកទី41និងកិច្ចប្រជុំពាក់ព័ន្ធនៅសន្តិការសុខាភិបាលភ្នំពេញព្រះរាជាណាចក្រកម្ពុជាសូមបញ្ជាក់ថាព្រឹត្តិការណ៍កិច្ចប្រជុំកម្រិតកំពូលដែលប្រព្រឹត្តទៅក្នុងរយៈពេល4ថ្ងៃនេះរួមមានទី1កិច្ចប្រជុំកម្ពូលអាស៊ានលើកទី40និងលើកទី41កិច្ចប្រជុំកម្ពូលអាស៊ានចិនលើកទី25កិច្ចប្រជុំកម្ពូលអាស៊ានជប៉ុនលើកទី25កិច្ចប្រជុំកម្ពូលអាស៊ានសាធារណរដ្ឋកូរ៉េលើកទី23កិច្ចប្រជុំកម្ពូលអាស៊ានបូក3លើកទី25កិច្ចប្រជុំកម្ពូលរំលឹកខួប30ឆ្នាំនៃចំណងទំនាក់ទំនងដៃគូសន្តិភាពអាស៊ានឥណ្ឌាកិច្ចប្រជុំកំពូលអាស៊ានសហរដ្ឋអាមេរិកលើកទី10កិច្ចប្រជុំកំពូលអាស៊ានអូស្ត្រាលីលើកទី2កិច្ចប្រជុំកំពូលរំលឹកខួបនៃទំនាក់ទំនងអាស៊ានកាណាដានិងកិច្ចប្រជុំកំពូលអាស៊ានអង្គការសហប្រជាជាតិនិងកិច្ចប្រជុំកំពូលអាស៊ីបូព៌ាអាស៊ាន10ចិនអាមេរិករុស្ស៊ីជប៉ុនកូរ៉េខាងត្បូងអូស្ត្រាលីឥណ្ឌានូវែលសេឡង់លើកទី17